តតែវីដេអូរបស់យើងល្អ quality ក្នុងការថតល្អបាទបាទយើងអាចរកចំណូលបានយើងអាចដាក់នៅក្នុង page ឬក៏ account YouTube បានបាទអញ្ចឹងការគិតបែបនេះគឺខុសហើយគឺខុសបានបែបម៉េចដែលបានខ្ញុំថាខុសព្រោះយើងអាចយកវីដេអូទៅផុសបានទេកាលណាយើងគិតចឹងគិតសាមញ្ញទៅវីដេអូយើងអាចថតប្រើប្រាស់តែទូរស័ព្ទដៃបានហើយបាទយើងមិនបាច់ទៅទិញកាមេរ៉ាអឺចំណាយច្រើនទេបាទហើយយើងចាប់ផ្ដើមធ្វើវាទៅគាត់ថាវីដេអូដែលយើងផលិតខ្លីខ្លឹមយើងចង់បង្ហាញទៅកាន់អ្នកមើលរបស់យើងហ្នឹងបង្ហាញអំពីអីបងប្អូនអាចថតពេលខ្លីមកឆ្លៀតពេលទៅបាទហើយយើងស្វែងយល់អំពី page ឬក៏ account YouTube ថាលក្ខខណ្ឌដែលគេតម្រូវអ្វីខ្លះយើងព្យាយាមធ្វើទៅតាមនោះទៅយើងកុំទៅយកវីដេអូរបស់គេយកមកដាក់ថតកាត់តពិបាកអញ្ចឹងយើងរៀនធ្វើអ្វីជារបស់ដែលខ្លួនឯង page យើងនឹងរស់បានយូរហើយទៅពេលដែលយើងបានចំណូលទៅក៏វាប្រសើរដែរ page យើងអត់សូវជាគេ ban ឬក៏គេគេខុសលក្ខន្តិកៈអីទេអញ្ចឹងវាជាចំណុចដែលសំខាន់មែនតើបាទបើសិនជាយើងបដេកដួលយើងគិតថាតើតើមានឧបករណ៍បាទតើតើវីដេអូរបស់យើងគ្រប់ជ្រុងជ្រោយវាមិនអាចទេចាសែខ្ញុំចឹងខ្ញុំនិយាយឆៅទេពីខ្ញុំអឺបើសិនជាយើងសរសេរផែនការ schedule ឬក៏យើងត្រូវការ team ឬក៏ក្រុមដើម្បីថត